chiếm xe dụ chân đại mô bị cổ xa cây cổ nâng cổ xa nghi rong hành phẩy trong chưa thà dụ chân đọc ơ có đôi chức cổng cổ xa bọc luôn bàn đằng hơi thà không ông nông chân em bị bọn mập phẩy trang Campuchia có đôi chức bị phục lâu trang mùn cứ dương bàn tròn cắt nơi bị bắt chia sạc có rùm khí nha mùi cứ bị bắt Covid đọc bổng buồn hai đại tam địa vị bắt Covid tập bổn như hai đây là Peru xâm đại kẻ ma sanh vào đây để cho hồn sáng chia tay tạm giữa rong trời năng chiến giữa rong trời nơi Peru lục ban kết cù ta ta nơi không lòng pe đo lầm bạ ni chìm xe Krusa cây cỏ Krusa nghi rong hani pay ta trâu ru hà sai giang bị mà đây tam địa ca kết cù năng ca bảo rong âm pi ផលប៉ះពាល់នៃវិបត្តិជំងឺកូវីដ-19នេះឯងដែលរាជរដ្ឋាភិបាលបានចាប់ផ្ដើមធ្វើបច្ចុប្បន្នភាពបានក្រីក្រជាបន្តហើយបានពង្រីកនៅវិសាលភាពគ្រួសារដែលត្រូវទទួលបាននៅបានក្រីក្រហើយដែលមកដល់ពេលនេះគឺយើងមានគ្រួសារដែលទទួលបានបានក្រីក្រនេះជាង70,000គ្រួសារដែលស្មើនឹងប្រជាពលរដ្ឋប្រហែលជា7លាននាក់ហើយនៅក្នុងអំឡុងពេលវិបត្តិកូវីដ រដ្ឋមន្ត្រីបច្ចុប្បន្ននេះរាជរដ្ឋាភិបាលក៏នៅតែបន្តបើកផ្ដល់សាច់ប្រាក់ជូនទៅដល់យុវជនទៅដល់គ្រួសារក្រីក្រទាំងអស់នោះហើយអ្វីដែលជាដំណោះស្រាយគឺរាជរដ្ឋាភិបាលក៏មិនចង់បើកផ្ដល់ថវិកានេះជាប្រចាំជារៀងរហូតដើម្បីចិញ្ចឹមបងប្អូនដែលគ្រួសារក្រីក្រនេះមួយជីវិតនោះទេខ្ញុំជឿថាបងប្អូន យុវជនដែលមកពីគ្រួសារក្រីក្រក៏ចង់រំដោះខ្លួនក៏ចង់ធ្វើឲ្យគ្រួសាររបស់ខ្លួនរួចចាកផុតពីភាពក្រីក្រផងដែរហើយដូច្នេះហើយទើបរាជរដ្ឋាភិបាលបានដាក់ចេញនៅគោលនយោបាយមួយស្របគ្នាជាមួយនឹងការបន្តផ្តល់នៅសាច់ប្រាក់ក៏យើងបង្កើតនៅឱកាសមួយដើម្បីទាញយកសមាជិកគ្រួសារក្រីក្រឲ្យមករៀនជំនាញដើម្បីអាច ជួយគ្រួសារទៅរកការងារធ្វើមួយមានន័យថារាជរដ្ឋាភិបាលឲ្យលុយដើម្បីជួយទ្រទ្រង់គ្រួសារផងផ្ដល់ឱកាសដើម្បីឲ្យបងប្អូនយុវជនមករៀនដើម្បីយកជំនាញផងហើយពេលមករៀននឹងក៏ថែមលុយឲ្យបន្ថែមទៀតដើម្បីធ្វើម៉េចឲ្យយុវជនរបស់យើងរៀនឲ្យបានចប់ហើយកុំឲ្យមានបន្ទុកបន្ថែមសម្រាប់ជាការបារម្ភរបស់ខ្លួនអ្វីដែលរាជរដ្ឋាភិបាលបានគិតគូរនេះគឺថាការផ្ដល់សាច់ប្រាក់ ជូនគ្រួសារក្រីក្រដែលមានតាំងពីឆ្នាំ2020មកនេះប្រៀបបីដូចជាការផ្ដល់នៅម្ហូបអាហារផ្ដល់នៅត្រីជាប្រចាំថ្ងៃសម្រាប់ក្រុមគ្រួសាររបស់ខ្លួនបានរស់ក៏ប៉ុន្តែការផ្ដល់ត្រីជាប្រចាំមិនមែនជាដំណោះស្រាយជារៀងរហូតនោះទេគឺរាជរដ្ឋាភិបាលបានទាញបងប្អូនក្មួយៗជាយុវជនដែលនៅគ្រួសារក្រីក្រឲ្យមករៀនដូចជាការបង្រៀនឲ្យចេះស្ទូចត្រីឲ្យចេះចោះចាប់ត្រី ហើយចេះយកត្រីនោះមកអាំងមកស្លដើម្បីคลายទៅជាម្ហូបមួយដោយមិនចាំបាច់មានអ្នកឲ្យត្រីបន្តទៀតនោះទេហើយបើសិនជាបងប្អូនក្មួយៗយុវជនទាំងអស់ចេះស្ទូចត្រីចេះចាប់ត្រីចេះយកត្រីមកធ្វើម្ហូបនោះបែរជាក្មួយៗអាចស្លអាចដាំម្ហូបទាំងអស់នោះដែលត្រូវរសជាតិរបស់ខ្លួនកាន់តែល្អហើយអាចធ្វើបាននៅពេលណាក៏បានហើយ ក៏អាចធ្វើឲ្យក្រុមគ្រួសាររបស់ខ្លួនមានកិត្តិយសនិងមានគេហៅថាក្តីរំពឹងមួយរឹងមាំនៅក្នុងជីវិតផងដែរដូច្នេះការដែលបងប្អូនក្មួយៗបានមកចូលរៀនគឺសូមកុំភ្លេចថាយើងនឹងខ្លាយទៅជាមនុស្សម្នាក់ដែលនឹងជួយទ្រទ្រង់ជីវភាពក្រុមគ្រួសាររបស់យើងអញ្ចឹងត្រូវខិតខំត្រង់ត្រាំជាពិសេសមករៀនឲ្យបានទៀងទាត់ហើយផ្ដោតទៅលើការងារបច្ចេកទេសឲ្យបានច្បាស់លាស់ ដើម្បីយើងពិតប្រកាសថាអាចចេះស្ទួយត្រីអាចចេះចាក់ត្រីបានចំណែកសម្តេចនាយរដ្ឋមន្ត្រីដូចតែខ្ញុំបានលើកមុននេះថាលោកបានចេញទៅខាងក្រៅដើម្បីទៅតាក់មួយដើម្បីទៅទាញអ្នកវិយោគបន្ថែមនេះគឺប្រៀបបីដូចជាអ្នកដែលកំពុងតែទៅជីកស្រះដើម្បីធ្វើម៉េចឲ្យស្រះដែលចិញ្ចឹមត្រីរបស់យើងនេះវាកាន់តែធំវាកាន់តែជ្រៅដើម្បីមានទឹកដែលថ្លាមានទឹកដែលល្អ មានត្រីកាន់តែច្រើនរស់នៅក្នុងបឹងយើងនៅក្នុងទន្លេរបស់យើងដើម្បីឲ្យបងប្អូនក្មួយៗ
để chết tui trầy hỏi ní cứ tha bất chỉ miên trầy đồng bây tui nhưng ní cứ chia chạc khổ vi say mùi để miên phíp và tẹt cả lá kia dàng bất bạc con để xâm đạch thấp ở đây dựa đoàn trầy bàn kết cụ tì mùi ai trầy phong đàm bây đọc sẽ bánh hạ kỳ sân bà riêng ai chết tui trầy chết chạp trầy tâm ní rì yếu thà bá có trầy miên kết tập bạc kê thơ mệnh ai trầy màu ru nơi khăn ông bằng ai trầy màu ru nơi khăn ông tà lê ai bàn căn tài tràn đàm bây nghi xuôn ôn ôn khmui khmui ai tức tui trầy nông căn tài nghi xuôn hay trầy nâng có việc thống ăn tới có việc ngánh thơ mà hộp ấy có việc bàn cùng ai trầy tội tội nhưng ổ côn châm phua đi ô bài chạc khô vi say rùm rồi bò rì yếu thà phì bà rồi bò dương vọng đài nhưng xong ổ côn châm phua rì yếu thà phì bà.